បាទសូមអនុញ្ញាតចែកចម្លើយជូនពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺបងប្រុសគាត់មករៀនផ្ទាល់ហើយបង្រៀនគាត់អំពីរបៀបនៅក្នុងការលាយវ៉ាក់សាំងដើម្បីយកទៅចាក់មាន់តាមអាយុកាលអញ្ចឹងដំណាក់កាលដំបូងគឺយើងត្រូវសម្អាតឧបករណ៍ឲ្យបានស្អាតមុននឹងដាក់វ៉ាក់សាំងចូលហើយយើងយកទៅបតក់បាទសម្រាប់សត្វរបស់យើងតោះយើងទៅមើលទាំងអស់គ្នាអញ្ចឹងដំណាក់កាលទី1គឺយើងមានសរុំប្រៃអញ្ចឹងបងទៅកាច់សរុំប្រៃដើម្បីទៅលាងសម្អាតបាទនៅក្នុងដបនោះបាទអញ្ចឹងបន្តមកទៀតយើងមានម្ជុលបាទដើម្បីបូមសរុំប្រៃសិនបាទអញ្ចឹងនេះគឺយើងមានដបទូចនេះបាទដបទូចនេះគឺដើម្បីដាក់បតក់បាទឥឡូវយើងបូមសរុំប្រៃសិនបូមសរុំប្រៃពាក់កណ្ដាលដើម្បីយកមកលាងសម្អាតសិនអញ្ចឹងយើងចាប់ផ្ដើមបាញ់ចូលវាបន្តិចបន្តិចមកដើម្បីលាងសម្អាតឧបករណ៍ដែលយើងដាក់វ៉ាក់សាំងណាបាទអញ្ចឹងយើងចាប់ផ្ដើមបាញ់មកបាទបន្តមកយើងចាប់ផ្ដើមក្លុកបាទហើយបន្តមកទៀតគឺយើងចាប់ផ្ដើមចាក់ចោលសិនបាទអត់ទេយើងបោកបោកបើកនេះតិចចាក់ចោលអត់បោកមែនណាបាទអញ្ចឹងបន្ទាប់ពីយើងចាក់ចោលហើយគឺមានន័យថានេះដបសាស្ត្រដបយើងមាន2យើងលាងនេះមួយទៀតបាទបាទអញ្ចឹងយើងក្លុកវាតិចទៅក្លុកវាសិនក្លុកដើម្បីសម្អាតវាបាទព្រោះនៅក្នុងនេះយើងលាងសរុបប្រៃអញ្ចឹងយើងចាប់ផ្ដើមចាក់វាចេញបាទអញ្ចឹងឥឡូវយើងសម្អាតដបដែលយើងត្រូវដាក់វ៉ាក់សាំងរួចហើយឥឡូវបងប្រុសចាប់ផ្ដើមកាត់សរុំប្រៃមួយទៀតបាទហើយបន្តមកទៀតគឺបងប្រុសនឹងបូមសរុំប្រៃបាទថ្នមថ្នមបាទអញ្ចឹងយើងបូមវាបានពាក់កណ្ដាលបាទហើយយើងយកវាមកចាក់ចូលអញ្ចឹងវ៉ាក់សាំងនេះគឺយើងប្រើទៅលើកូនមាន់អាយុ3ថ្ងៃវ៉ាក់សាំងនេះយើងប្រើទៅលើកូនមាន់មួយអាទិត្យវ៉ាក់សាំងនេះយើងប្រើកូនមាន់ទៅលើកូនមាន់14ថ្ងៃវ៉ាក់សាំងនេះយើងប្រើទៅលើកូនមាន់យើងប្រើទៅលើមាន់អាយុ45ថ្ងៃបាទឬក៏21ថ្ងៃបានប៉ុន្តែជាទូទៅគឺប្រើសម្រាប់មេបាហើយវ៉ាក់សាំងនេះគឺប្រើសម្រាប់មាន់ចាប់ពីកន្លះគីឡូឡើងឬក៏មេបានិយាយរួមពីនេះគឺប្រើសម្រាប់មេបាបាទអញ្ចឹងបងប្រុសចាប់ដាំបូមបាញ់ចូលហើយបាទអញ្ចឹងយើងក្លុកវ៉ាក់សាំងនឹងឲ្យសពបាទបងប្អូនមើលព្យាយាមមើលវីដេអូហ្នឹងក្លុកឲ្យសពមកបាទអញ្ចឹងបន្តមកទៀតគឺបងប្រុសគឺចាប់ដើមបូមវាស្វិញហើយយកមកដាក់នេះវិញបាទអញ្ចឹងយើងចាក់វាចំកណ្ដាលបាទហើយយើងទាញវាថ្នមថ្នមបាទអញ្ចឹងនេះយើងចាប់ដើមបរហូវ៉ាក់សាំងយើងឃើញថាដើម្បីបានវ៉ាក់សាំងគឺយើងត្រូវបរហូវាដើម្បីចូលសារ៉ាងបាទហើយបន្តមកនេះយើងយកទៅដាក់ដបនេះហើយក្លុកចូលសពល្អហើយបានយើងបូមដាក់នៅក្នុងនេះគឺយើងអាចយកទៅបតក់បានហើយបាទអញ្ចឹងពុកម៉ែបងប្អូនឃើញហើយសម្រាប់អ្នកអត់បានរាប់អានខ្ញុំសូមជួយចុច like ហើយនិង follow ដើម្បីតាមដានពីការប្រើប្រាស់វ៉ាក់សាំងបន្តទៀតបាទជាមួយនឹងខ្ញុំបាទផ្ទាល់នេះគឺបងប្រុសគាត់មករៀន3ថ្ងៃរៀនគ្រឹះស្ដីចប់ហើយឥឡូវនេះនៅអនុវត្តសម្រាប់ថ្ងៃនេះបាទអញ្ចឹងយើងបូមវ៉ាក់សាំងហើយអ្នកអស់ពីដបនេះហើយគឺយើងចាប់ដើមបូមចូលបាទបូមចូលយើងតិចមកលើមកកុំឲ្យវាហូរព្រោះយើងដកឃ្លៀរនេះតិចដើម្បីឲ្យមានខ្យល់នៅកន្លែងនេះតិចណាអញ្ចឹងវាងាយស្រួលនៅក្នុងការបាញ់បញ្ចូលបាទបាទបន្តមកទៀតបងយកដៃខ្ទប់បាទហើយក្លុកវាដើម្បីឲ្យបញ្ចូលលបាយវ៉ាក់សាំងព្យាយាមធ្វើឲ្យកុំឲ្យកពប់ដៃហ្នឹងត្រូវសង្កត់ដើម្បីឲ្យវាមានសម្ពាធកុំឲ្យវាចេញវ៉ាក់សាំងហើយបញ្ជាក់តិចការលេងវ៉ាក់សាំងគឺបងលេងនៅខាងក្រៅទ្រុងមាន់អត់អាចលេងខាងក្នុងទេព្រោះតែវ៉ាក់សាំងធ្លាក់ប៉ះសំណើមវានៅក្នុងបកមេរោគវិញថ្នាំគឺជាអាវុធមុខ2ប្រើត្រូវជោគជ័យប្រើមិនត្រូវបរាជ័យបាទអញ្ចឹងបញ្ជាក់ជូនហើយអញ្ចឹងយើងបូមចូលសារ៉ាងថ្នមថ្នមវិញមកបាទហើយបន្តមកទៀតយើងចាប់ដើមដាក់ដបនេះហើយយើងអាចយកទៅបតក់កូនមាន់បានហើយ
បាទហើយបញ្ជាក់ជូនផងដែរដោយសារនៅក្នុងនេះគឺយើងមានម្ជុលនេះជក់អត់ធម្មតានេះចោះជក់អត់អូតូអានេះគឺសម្រាប់ប្រើទៅលើប្រភេទថ្នាំចាក់សាច់ដុំទ្រូងបាទឬក៏ប្រភេទថ្នាំព្យាបាលណាយើងប្រើម្ជុលនេះម្ជុលនេះគឺអូតូហើយនេះម្ជុលសាមញ្ញប៉ណ្ណឹងយើងងាកបោមួយបោមួយនេះអត់ទេយើងចាក់មាន់200ទេបើតែនឹងមួយបើនេះមាន់100ចលក់ទៅ100នេះអត់ទេមាន់100ប្រើតែម្ជុលនឹងចាក់យកចាក់យកណាបាទនេះគឺថ្នាំព្យាបាលការពារជំងឺ340មុខនេះបីបាទដែលបងប្រុសបានលេងមិញហើយហើយខ្ញុំថតនេះដើម្បីទុកឲ្យគាត់ព្រោះគាត់បានរៀនហើយកុំឲ្យគាត់ភ្លេចហើយឲ្យគាត់មើលវីដេអូដែលគាត់បានធ្វើកុំឲ្យភ្លេចបាទហើយអរគុណពុកម៉ែបងប្អូនណាកុំភ្លេចចុច like ហើយនិង share មួយដើម្បីទទួលបាននៅរូបភាពថ្មីថ្មីវីដេអូថ្មីថ្មីបាទឥឡូវគឺបងប្រុសគាត់ចាប់បានបូមរួចហើយបងប្រុសបូមដាក់នៅក្នុងដបនេះវិញបាទអញ្ចឹងឥឡូវបងប្រុសបានលាយវ៉ាក់សាំងសម្រាប់កូនមាន់អាយុ3ថ្ងៃបានជោគជ័យហើយបាទហើយនេះគឺមានថារៀនទ្រឹស្ដីហើយយើងអនុវត្តហើយយើងចាប់ផ្ដើមយកទៅប្រើប្រាស់ទៅលើមាន់តែម្ដងអញ្ចឹងកុំភ្លេចណាពុកម៉ែបងប្អូនសូមតាមដាននៅវីដេអូខ្ញុំបន្តទៀតជាពិសេសកុំភ្លេចចុច like ហើយនិង share បន្តអរគុណ